ក៏មកកាន់មណ្ឌលជាយានយន្តHKបឹងបៃតងសែនសុខជាយានយន្តនៅHKមានភាពងាយស្រួលនិងកាន់តែរហ័សទាន់ចិត្តលោកអ្នកចំណាយតិចសន្សំនឹងចាយបានច្រើនធានាមិនយកកម្ដៃលើពី ធ្វើឲ្យការបើកបររបស់លោកអ្នកកាន់តែមានសុវត្ថិភាពសូមអញ្ជើញមើលទូរសេវាជាយានយន្តនៅHKរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ចាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាច